ការពិព្រឹកថ្ងៃទី7ខែសីហាឆ្នាំ2012នៅសាលាក្រុងសៀមរាបមានរៀបចំកិច្ចប្រជុំក្រុមប្រឹក្សាក្រុងលើកទី31នៅណាត់ទី1ក្រោមអធិបតីភាពរបស់លោករស់សប្រធានក្រុមប្រឹក្សាក្រុងសៀមរាបនិងមានការអញ្ជើញចូលរួមពីសំណាក់លោកស៊ូផ្លាតុងអភិបាលរងនៃគណៈអភិបាលក្រុងសៀមរាបព្រមទាំងអស់លោកលោកស្រីដែលជាអភិបាលរងក្រុងនិងអស់លោកចៅសង្កាត់លោកប្រធានការិយាល័យចំណុះក្រុងទាំងអស់ចូលរួមផងដែរ ក្នុងកិច្ចស្វាគមន៍របស់លោករស់សប្រធានក្រុមប្រឹក្សាក្រុងសៀមរាបបានគូបញ្ជាក់អំពីលទ្ធផលដែលទទួលបាននៅគោលការណ៍សំខាន់ៗដែលឆ្លុះបញ្ចាំងអំពីសកម្មភាពប្រតិបត្តិជាក់ស្ដែងកន្លងមកព្រមទាំងបើកអង្គប្រជុំនិងបានជម្រាបរបៀបវារៈចំនួន6ជូនដល់សមាជិកក្រុមប្រឹក្សាទាំងអស់ដែលត្រូវយកមកពិនិត្យនិងអនុម័តរួចមកលោកស៊ូផ្លាតុងអភិបាលរងក្រុងសៀមរាបក៏បានអានរបាយការណ៍អំពីការរីកចម្រើនប្រចាំខែកក្កដានិងលើកទឹកដៅអនុ
ពីនិតកាងារនិងម៉ោងធ្វើការនៅតាមសង្កាត់ដោយសហការជាមួយនឹងក្រុមហ៊ុនដឹកសំរាមដាក់ធុងសំរាមបន្ថែមទៀត នៅតាមដងសាធារណៈក្នុងក្រុងសៀមរាបត្រូវធ្វើទិវាបរិស្ថានទៅតាមសង្កាត់ក្នុងមួយខែម្ដងរៀបចំសម្ដាប់ធ្នាប់ក្នុងក្រុងជាប្រចាំជំរុញការយាមកាមតាមភូមិសង្កាត់និងដែលយើងមានប្រជាការពាររួចមកហើយនោះផងដែរក្រោយពីបានពិនិត្យនិងពិភាក្សាព្រមទាំងមានការផ្លាស់ប្ដូរយោបល់គ្នាទៅវិញទៅមករួចមកអង្គប្រជុំក៏បានអនុម័តរបៀបវារៈចំនួន